សួស្តីពុកម៉ែបងប្អូននេះអឺកម្មភាពមកស្ទូចនៅទំនប់យុទ្ធសាស្ត្របាទមកមានអីអ្នកធ្វើការរួមគ្នាបាទបងបាទហើយនឹងនេះ idol យើងបាទទូចិត្តនេះហើយហ្នឹងស្ទូចមានប៊ីយ៉ាអីចឹងទៅអាយ៉ាកន្លះកេះអីចឹងណាហើយតិចទៀតស្ទូចបានខ្ញុំអាំងតែត្រីបានដល់ហើយស៊ីអស់ហើយបងប្អូនអើយបាទស៊ីខ្ទេចហើយមិញត្រីដល់ចិត្ត5 10គីឡូបាទគាត់ស្ទូចមួយផ្លែតមិញបាទផ្ញើជូនអ្នកមើលផងបាទមើលសោយផងដល់អ្នកគ្នាបាទបាទប៉ុណ្្នឹងបាទអរគុណច្រើនបាទឥឡូវកោះផែផែមួយទៀតណាបាទជោគជ័យជោគជ័យសេរីសេរីជាតិដល់កភ្នែកបងប្អូនជាតិណាយ៉ាយើងកោះត្រូវទៀតណាអត់ខាតទេបងប្អូនអើយណាបាទមើលខ្ញុំកោះមួយដែរមើលត្រូវមិញត្រូវមកបងត្រូវច្រើនណាហើយម៉ានេះអរគុណបងប្អូនអើយតែត្រីមិញគាត់មកផ្លេតមិញស្ទូចចិត្ត5 10គីឡូមកផ្លេតមិញណាបាទផ្ញើជូនអ្នកទាំងអស់គ្នាផងបាទអឹងចិត្តចុយមកចិត្តហ៎បងអើយ ដល់កភ្នែក ចិត្តដល់ក៏ភ្នែកហ្មង។